មានសវត្ថភាពតាមផ្លូវទាំងទៅទាំងមកទៅណាក៏ដោយគឺសុខសบายទាំងគ្នាផងដែរហើយកុំភ្លេចចាសុខភ្លេចពីបងចាបងថាមានតែក្តីចាក្តីស្រឡាញ់ក៏ដូចជាការនៅក្នុងចាំញ៉ាំជួយទៅដល់បងបងហើយបងបងសុខភ្លេចពីអីជួយអត់ត្រូវគំរូមីងI'm not sure if I'm ready.
គួរការផ្ដល់ជីអអូយមកតែមកអរគុណចំពោះអតាចាដល់ស្មោះស្អាតដល់វិញខ្ញុំអរគុណច្រើនចាI'm not afraid to die.
Bye.